សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីចង់បង្ហាញប្រាប់ដល់បងប្អូនអរគ្នាពីរបៀបក្នុងការជួសជុលអញ្ចឹងថ្ងៃនេះខ្ញុំយកឆ្នាំងអ៊ុតដែលខូចគឺបើកទៅវាចេញភ្លើងវាអត់ក្តៅអញ្ចឹងខ្ញុំយកមកជួសជុលបង្ហាញប្រាប់ដល់បងប្អូនទាំងអស់គ្នាឲ្យយល់ដឹងតើរបៀបជួសជុលវារបៀបម៉េចតើវាខូចអីអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងដោះមើលខាងក្នុងរបស់វាតើខាងក្នុងរបស់វាមានបញ្ហាអីវាខូចអីទៅបើកទៅវាអត់ភ្លឺ